នេះព្រឹកថ្ងៃទី 25ខែសីហាឆ្នាំ 2020លោកជំទាវជុកសុផានីសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលលោកសំរិតអេងប្រធានក្រុមប្រឹក្សាក្រុងដែលមានការចូលរួមពីក្រុមការងារចុះជួយសង្កាត់ចម្រើនផលលោកមេភូមិមេឃុំយុវជនបញ្ញវន្តក្មេងវត្តនិងយុវជនស្រឡាញ់សន្តិភាព បាននាំយកអង្គរនិងថវិការបស់អាយដាមមកធនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវទៅចែកជូនប្រជាពលរដ្ឋនៅទីតាំងបីកន្លែងផ្សេងគ្នាគឺចែកជូនអង្គរដល់ប្រជាពលរដ្ឋពីគ្រួសារកំពុងធ្វើចត្តាលិស័កនៅភូមិដូនអីនៅក្នុងសាលារៀនជូនគ្រួសារសពនៅភូមិដូនអីដល់គេអាឋានផ្ទាល់និងចែកជូនអង្គរដល់ប្រជាពលរដ្ឋ 25 គ្រួសារដល់ជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយកុមារកំព្រានៅភូមិស្វាយមាសសង្កាត់ចម្រើនផលក្រុងពោធិ៍សាត
ដែលមានការចូលរួមពីសំណាក់អាយដាមៅធនិនអភិបាលខេត្តនិងសាក់សួរសុខទុកពីសំណាក់អាយដាមៅធនិនអភិបាលខេត្តនិងលោកជំទាវដែលតែងតែគិតគូរយកចិត្តទុកដាក់អំពីស្ថានភាពនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនិងចោះជួយដោះស្រាយបានទាន់ពេលវេលាដោយមិនប្រកាន់វណ្ណៈជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយណាមួយឡើយ លោកបានណែនាំដល់ប្រជាពលរដ្ឋទាំងអស់ត្រូវចេះរៀបចំអនាម័យខ្លួនប្រាណនៅបានល្អរស់នៅស្អាតហូបស្អាតផឹកស្អាតឲ្យមានបរិស្ថានល្អនៅជុំវិញផ្ទះដើម្បីកុំឲ្យមានមេរោគឆ្លងពិសេសក្មេងៗតូចៗលោកបានបន្តទៀតថាបច្ចុប្បន្ននេះមេរោគកូវីដ-19 កំពុងតែរីករាលដាលពេញពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរកត្តាទាំងអស់នេះបានបណ្ដាលឲ្យសេដ្ឋកិច្ចនៃប្រទេសនីមួយៗមានការធ្លាក់ចុះប៉ុន្តែទោះបីជាយ៉ាងណាក៏
ការងាររបស់រាជរដ្ឋាភិបាលពុំបានដឹងនិងពុំបានដោះស្រាយនោះឡើយលោកបានមានប្រសាសន៍ទៀតថាយោងតាមអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ប្រែក្លាយសភាពការនៃជំងឺ COVID-19 នេះឲ្យទៅជាឱកាសល្អសម្រាប់ធ្វើការងារបង្កបង្កើនផលដាំដំណាំបន្លែបង្ការផ្សេងផ្សេងដើម្បីដោះស្រាយជីវភាពផ្ទាល់ខ្លួនសម្រាប់តម្រូវការក្នុងស្រុកនិងក្រៅស្រុកទៀតផងលោកបានសំណូមពរឲ្យបងប្អូនប្រជាពលរដ្ឋបន្តការពារនិងទប់ស្កាត់ជំងឺ COVID-19 ទាំងអស់គ្នាជាពិសេសត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលត្រូវតែលាងដៃនឹងសាប៊ូឬអាល់កុលនិងពាក់ម៉ាស់ពេលចេញទៅកន្លែងទីសាធារណៈពីព្រោះជំងឺ COVID-19 នេះវាមិនទាន់ផុតរលត់នៅឡើយទេដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នជានិច្ចក្រែងកើតមានឡើងនៅរលកទី2ក្នុងឱកាសនេះលោកក៏បានជំរុញឲ្យបងប្អូនប្រជាពលរដ្ឋខិតខំបង្កបង្កើនផលដាំដំណាំផ្សេងៗជុំវិញផ្ទះកុំទុកដីចោលទំនេររួមសំនឹងចិញ្ចឹមសត្វដើម្បីលើកស្ទួយជីវភាពគ្រួសារបន្ទាប់មកលោកសម្រិតអេងនិងលោកជំទាវព្រមទាំងក្រុមការងារក៏បានចែកជូនអង្ករដល់ប្រជាពលរដ្ឋទាំង25គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាម